បាទយើងនិយាយអំពីការរកលុយរបស់អ្នកមាននិងអ្នកក្រនៅក្នុងសង្គមនឹងយើងឃើញចែកស្ដែងទាំងអស់គ្នាហើយយើងក្រលេខមើលតិចតើអ្នកក្រក៏យើងថប់ជួបអ្នកមានក៏យើងថប់ជួបអ្នកក្រធ្វើអីអ្នកមានធ្វើអីអ្នកក្រគាត់លក់ជំនាញ គាត់លក់ចំណាញតែធ្វើការងារឯកឯត្រឹមតែប៉ុណ្ណឹងភាគច្រើនឬក៏85%ហ្នឹងគាត់លក់ចំណាញលក់ពេលវេលាតែធ្វើការងារឯកឯហើយលក់ចំណាញធ្វើការងារឯកឯវាគម្រោលคล้ายទៅជាអ្នកមានដោយសារតែចំណាញនិងពេលវេលារបស់គាត់នឹងមានកំណត់ហើយគាត់មានខ្លួនតែមួយអញ្ចឹងពេលដែលគាត់ចូលទៅក្នុងប្រព័ន្ធរបស់គេគឺគាត់ត្រូវបានคล้ายទៅជាធាតផ្សំនៅក្នុងប្រព័ន្ធដើម្បីរកប្រាក់ដល់ទៅអ្នកក្រោមមកប្រភេទទៀតគឺลูกកម្លាំងបានន័យថាគាត់ធ្វើអ្វីតែកម្លាំងរបស់គាត់ឬក៏យ៉ាងច្រើនកម្លាំងក ru សាររបស់ គាត់ចូលអ្នកមានវិញគេធ្វើម៉េចអ្នកមានគេប្រើគណិតគេប្រើគណិតក្នុងការបង្កើតជាប្រព័ន្ធដល់ការបង្កើតប្រព័ន្ធនឹងហើយដែលអាចដាក់មនុស្សធ្វើការងារឲ្យគេឲ្យបានច្រើនដែលយើងហៅថាប្រព័ន្ធការងារហើយគេគេមិនត្រឹមតែបង្កើតប្រព័ន្ធការងារទេគេថែមទាំងបង្កើតប្រព័ន្ធប្រាក់ចំណូលទៀតបើសិនជាថាគេបង្កើតក្រុមហ៊ុនមួយឬកអាជីវកម្មមួយឬក៏ប្រព័ន្ធការងារមួយសាកគិតមើលថាបើប្រព័ន្ធនោះអាចដាក់មនុស្សបាន1000នាក់អញ្ចឹង1000នាក់បើម្នាក់រយឲ្យគេបានត្រឹមតែ10ដុល្លារក្នុងមួយថ្ងៃ1000នាក់បានប្រាក់ មួយពាន់ដុល្លារហើយបើសិនជាម្នាក់ចំណាយពេល8ម៉ោងក្នុងមួយថ្ងៃ8ម៉ោងគុណនឹង1000អ្នកប្រហែលគឺ8000ម៉ោងខណៈពេលដែលអ្នកក្រលក់ពេលវេលាបានត្រឹមតែ8ម៉ោងឬក៏16ម៉ោងអស់បំផុត24ម៉ោងហ្នឹងហើយមិនត្រឹមតែប៉ុណ្ណឹងគេប្រើគណិតគេប្រើលុយទៅបង្កើតលុយគេប្រើគណិតគេប្រើលុយទៅបង្កើតទ្រព្យគេប្រើគណិតគេប្រើលុយទៅបង្កើតកម្លាំងដែលអាចផលិតលុយបានកម្លាំងដែលអាចផលិតលុយបានគឺជាកម្លាំងដែលមានផលប្រយោជន៍ ដោយដែលគេអាចផលិតជាសេវាកម្មឬក៏ផលិតជាផលិតផលយកទៅលក់ឧទាហរណ៍ដូចជាកម្លាំងសត្វកម្លាំងសត្វកម្លាំងសត្វហ្នឹងมันមិនមែនន័យអំពីកម្លាំងសត្វនៅក្នុងការធ្វើកិច្ចការងារទេន័យអំពីកម្លាំងសត្វក្នុងការបង្កើតលុយសត្វខ្លះគេយកសាច់សត្វខ្លះគេយកពងសត្វខ្លះគេយករោមសត្វខ្លះគេយកទឹកមាត់ដូចជាសត្វត្រជៀកកម្មជាដើម ហើយអ្នកខ្លះទៀតបង្កើតកម្លាំងដើមឈើកម្លាំងរុក្ខជាតិដើម្បីយកលុយរកលុយប្រៀបដូចជាម៉ាស៊ីនផលិតលុយអញ្ចឹងដែលមានស្មៅស្មៅក៏គេអាចក៏ជាកម្លាំងផលិតលុយដើមឈើណាដើមស្វាយចន្ទីចម្ការហ្នឹងណាអញ្ចឹងគេប្រើកម្រិតគេប្រើលុយគេប្រើមនុស្សគេប្រើពេលវិលាគេទិញពេលវិលាប្រើគេបង្កើតប្រព័ន្ធដើម្បីបង្កើតកម្លាំងរកលុយហើយកម្លាំងរកលុយនីមួយៗនោះកម្លាំងខ្លះអាចដាក់ក្នុងប្រព័ន្ធបានក៏គេដាក់ក្នុងប្រព័ន្ធកម្លាំងខ្លះមិនអាចដាក់ក្នុងប្រព័ន្ធបាន ក៏កែបង្កើតឬក៏បំលែងទៅជាប្រភពវិញ